បាទទូរទស្សន៍សង្គមជនជាទីមេត្រីបន្តចាប់អារម្មណ៍ទៅនឹងព័ត៌មានជាតិចុងក្រោយបាទគឺជាការលើកឡើងពីសំណាក់ឯកឧត្តមរដ្ឋសភាចាសុកទូចក្នុងនាមជាប្រធានរដ្ឋសភាកម្ពុជាឯកឧត្តមបានថ្លែងផងដែរថាកម្មជាតិឯកាត្រូវតែរៀបចំចងក្រងប្រព័ន្ធសាស្ត្រដើម្បីយុវជនជំនាន់ក្រោយនិងអ្នកនយោបាយឲ្យយល់ច្បាស់ពីប្រព័ន្ធសាស្ត្ររបស់កម្ពុជា ថ្លែងនៅក្នុងកិច្ចប្រជុំអ្នកប្រវត្តិសាស្ត្រលើកទី4ស្ដីពីកិច្ចពិភាក្សាស្វែងរកកំណត់យោបល់សម្រាប់ការចងក្រងក្រុមអ្នកសរសេរប្រវត្តិសាស្ត្រកម្ពុជាដែលមានការអញ្ជើញចូលរួមពីសំណាក់ក្រុមអ្នកប្រវត្តិសាស្ត្រព្រមទាំងអ្នកជំនាញប្រវត្តិសាស្ត្រយ៉ាងច្រើននៅរាជរដ្ឋាភិបាលកម្ពុជានាព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2020នេះប្រសិទ្ធភាពចាស់សុកទូចបានមានប្រសាសន៍ថាប្រទេសកម្ពុជាត្រូវតែមានប្រវត្តិស
េសសម្រាប់អ្នកនយោបាយបានយល់កាន់តែច្បាស់ពីប្រវត្តិសាស្ត្រជាតិកម្ពុជាផងដែរឯកឧត្តមបានបញ្ជាក់ថាការដែលអ្នកនយោបាយមិនយល់ពីការពិតពីប្រវត្តិសាស្ត្រនឹងធ្វើឲ្យប្រទេសកាន់តែជន់ដានប្រវត្តិសាស្ត្រច្រំដាច់ច្រំដាច់ជាដើមក្នុងនោះមន្ត្រីសភាចាស់សុកទូចក៏បានអំពាវនាវឲ្យអ្នកជំនាញខាងប្រវត្តិសាស្ត្រទាំងអស់ស្វែងរកនៅតម្លៃសច្ចភាពនៃរឿងរ៉ាវដែលបានកើតឡើងកន្លងមកដើម្បីឲ្យមានការយល់ដឹងត្រឹមត្រូវទាំងអស់គ្នាដែលឡែកនៅក្នុងចំណុចនោះដែរមន្ត្រីសភាចាស់សុកទូចក៏បានអនុញ្ញាតឲ្យសាស្ត្រាចារ្យប្រវត្តិសាស្ត្រទាំងអស់លើកឡើងពីទស្សនៈនិងការយល់ឃើញពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាមកជាជាពិភាក្សាគ្នាដើម្បីស្វែងរកធាតុផ្សំពីប្រវត្តិសាស្ត្រមួយឲ្យបានច្បាស់លាស់ដាក់ឲ្យយុវជនខ្មែរចំនួនក្រោយបានសិក្សារៀនសូត្រជាដើមជាមួយគ្នានោះឯកឧត្តមបណ្ឌិតសភាចារ្យក៏បានសង្កត់ធ្ងន់ថាគ្រប់ជាតិសាសន៍មួយប្រសិនបើគ្មានប្រវត្តិសាស្ត្រខ្លួនឯងនោះទេគឺជាជាតិសាសន៍អន់បំផុតដូច្នេះត្រូវធ្វើឲ្យអ្នកនយោបាយទទួលស្គាល់ប្រវត្តិសាស្ត្រក្រោយពីការសិក្សាស្រាវជ្រាវនិងចងក្រងរវាងរៀបរៀងសភាកម្ពុជាជាមួយនឹងអ្នកប្រវត្តិសាស្ត្រ